អីកំអាតកហល់អីកំអីមកប៉ិតចខូចណាកំធ្វើចឹងអីកំអីកំអីហេអញមានរឿងស្អីចេះណែតាមមានរឿងស្អីទេអើទៅឆាប់ទៅអាយ៉ារត់ទៅលឿនអលឿនអលឿនឡើងឲ្យឆាប់ឡើងអើអាចជួយផងជួយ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 ខ្ញុំផងអីយ៉ាតើអើយអាយ៉ាអាយ៉ារបងគឺទៅតរកឃើញឆាប់ចុះក្នុងបញ្ជីទៅចាត្រូវយ៉ាងផងណា
មើលបានល្អក្រោយពីបញ្ចប់នៅការងារទាំងអស់ហើយនោះត្រូវពិនិត្យមើលចំណុចលេខ6ខ្ញុំចង់ដឹងថាតើវាត្រូវធ្វើនៅពេលណាទៅកញ្ញាហ្វានទេសភាពទីនេះពិតជាស្អាតមែនសួស្តីសួស្តីអឺសុខសប្បាយទេនេះគឺលោកឈូលគាត់គឺជាអ្នកអភិរក្សនៅរមណីយដ្ឋាននេះបាទសួស្តីអំពីគ្រប់យ៉ាងគឺគាត់ដឹងទាំងអស់ដូច្នេះហើយបើមានចម្ងល់អ្វីសួរគាត់ចុះណាចំណែកខ្ញុំគឺមិនធ្លាប់ដឹងពីតំបន់នេះទេសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ជាមិនខាននោះទេមិនអីទេអរគុណលោកអំឈូអត់ទោះបន្ទប់ទាំងអស់នោះត្រៀមរួចអស់ហើយណារួចស្រេចហើយអញ្ចឹងខ្ញុំអាចនាំសិស្សរបស់ខ្ញុំទៅទីនោះបានទេមិនអីនោះទេទាំងអស់គ្នាស្ដាប់ណាខ្ញុំផ្ដាល់ពេលឲ្យ10នាទីរួចហើយគឺត្រូវទៅជួបគ្នានៅបន្ទប់ពីគ្រោះគ្នាយល់ទេយល់ទេបានយល់ហើយអូគឺយកវត្តសុំជើញសុំជើញសុំជើញចាអូអរនេះគឺជាបន្ទប់អ្នកទាំងអស់គ្នាហើយអាចទុកសម្ភារៈរបស់អ្នកទាំងអស់គ្នានៅទីនេះទៅខ្ញុំនៅទីនេះអរគុណអរគុណអរគុណអូអ្នកទាំងអស់គ្នានៅពេលនេះយើងត្រូវធ្វើការចេញមកក្រៅគឺមិនចាំបាច់ទៅតាមកញ្ញាហ្វាននោះទេណាពួកយើងទៅ